ខ្ញុំកិត្តគូមិនតន់អាចស្រេចលោកមកតាក់តងក្នុងពេលនេះអាចអាប់អន់កិត្តិយសខ្ញុំចាំរួយរាល់ខ្ញុំដាក់ថាលើកជូនលោកដៃពីចុះបើអបមាទថាខ្ញុំជាបងប្រុសរបស់ម៉ារីក៏ខ្ញុំគ្មានសិទ្ធដែរពីយូរមកហើយខ្ញុំមិនដែលលើកថាម៉ារីមានបងប្រុសនាងមកធ្វើអីនាងមកប្រាប់ខ្ញុំថានាងមិនអាចលះបង់ប្តីនាងហើយមករៀបការជាមួយខ្ញុំមែនទេលោកខ្ញុំនិយាយ ខ្ញុំដឹងច្បាស់ថានាងមិនអាចអាល័យពីប្តីនាងទេតែខ្លួននាងតើដែលថាមិនស្រឡាញ់គេទេនាងបានសន្យាជាមួយខ្ញុំថាសុខចិត្តរៀបការជាមួយខ្ញុំដោយខ្លួនឯងគ្រប់ពេលខ្ញុំតែងតែអនុគ្រោះឲ្យនាងទុកឱកាសឲ្យនាងដកចិត្តពីគេតែពេលនេះនាងធ្វើឲ្យខ្ញុំមានរបួសនាងហ៊ានដើរចោលខ្ញុំនាងលើកកម្ពស់ប្តីនាងដែលធ្វើបាបនាងព្រឹកល្ងាចខ្ពស់ជាងខ្ញុំឆ្ងាយណាស់ នាងដឹងថាការអត់ទ្រាំរបស់មនុស្សវាមានកម្រិតទេទោះបីជាខ្ញុំចិត្តដុំថ្មក៏ខ្ញុំមិនអាចឈរអបដៃមើលនាងដែលមិនរវល់ជាមួយខ្ញុំដូច្នេះបានដែរលោកខ្ញុំមកនេះឈប់និយាយម៉ាក់